បាទមានគ្នាយើងសួរសំណួរមកលោកគ្រូតើធ្វើយ៉ាងម៉េចទៅដើម្បីជោគជ័យបាទមែនតើមិនដឹងជាជោគជ័យទៅលើអីគេណាបាទអញ្ចឹងអាចទៅលើការងារអាចទៅលើការរស់ស៊ីអាចទៅលើការវិនិយោគឬក៏អាចទៅលើជីវិតយើងផ្សេងផ្សេងទៀតបាទអញ្ចឹងលោកគ្រូអត់ខ្វល់ថាទាំងអស់គ្នាចង់ជោគជ័យលើអីទេប៉ុន្តែចម្លើយដែលលោកគ្រូចង់ឆ្លើយទៅនឹងគឺយើងត្រូវតែមានផ្នត់គំនិតរបស់អ្នកជោគជ័យបាទអញ្ចឹងទេលោកគ្រូធ្វើវីដេអូមួយនេះគឺដើម្បីទៅដល់បងប្អូនដែលចង់ចេញរកស៊ីហើយជោគជ័យណាគឺលោកគ្រូសូមលើកយកនៅផ្នត់គំនិតរបស់សហគ្រិនជោគជ័យទាំង10បាទអញ្ចឹងពួកគាត់និយាយរួមពួកគាត់មានអាគំនិតដែលធ្វើឲ្យគាត់ជោគជ័យហ្នឹងណាអាហ្នឹងគេហៅថាផ្នត់គំនិតបាទអញ្ចឹងវាគឺជាអ្វីដែលរបៀបដែលគាត់គិតបាទអ្វីដែលគាត់ជឿហ្នឹងគឺធ្វើឲ្យគាត់ជោគជ័យនេះអញ្ចឹងតោះគ្នាចាំតាមដានមើលមើលបាទប៉ុន្តែមុនចាប់ផ្ដើមបាទលោកគ្រូចង់បង្ហាញទៅទាំងអស់គ្នាបាទពីយមន័យនៅក្នុងការហោស៊ីបាទនេះជាផ្នត់គំនិតដែលលោកគ្រូកំពុងតែតម្រង់សម្រាប់ខ្លួនឯងអញ្ចឹងណាបាទអញ្ចឹងការហោស៊ីជាការរៀនសូត្រនេះគឺជាយមន័យធំមែនទែនដែលលោកគ្រូកំពុងតែតម្រង់កំពុងតែកែច្នៃអាផ្នត់គំនិតខ្លួនឯងនឹងឲ្យបានរឹងមាំបាទការរស់ស៊ីមិនមែនជាការកើបលុយទេបាទការរស់ស៊ីគឺជាការរៀនពីដំបូងពីសហគ្រិនដែលអត់ចេះអីសោះទៅជាសហគ្រិនដែលចេះស្ទាត់ឃើញទេបាទនេះជាខ្លឹមសារមួយនៅក្នុងសៀវភៅកូកាโรស៊ីរឿងមមបាទស្នាដៃទី3របស់លោកគ្រូបាទអញ្ចឹងតើអ្នកនាងឃើញនេះបាទផ្នត់គំនិតមួយហ្នឹងវាធ្វើឲ្យលោកគ្រូទៅដល់ផ្ទះវិញគេងលក់ស្រួលមែនតើបាទទោះបីជាខ្លួនឯងកំពុងរស់ស៊ីខាតក៏ដោយបាទកាលហ្នឹងណាបាទអញ្ចឹងបាននេះតើអ្នកនាងត្រូវការគំនិតបែបហ្នឹងបាទផ្នត់គំនិតបែបហ្នឹងដើម្បីយកមកជួយឲ្យអាជីវកម្មខ្លួនឯងរឹងមាំឃើញទេបាទការរស់ស៊ីជាការរៀនសូត្រអញ្ចឹងលោកគ្រូរាល់ថ្ងៃលោកគ្រូផ្ដោតទៅលើការរៀនអញ្ចឹងណាបាទអញ្ចឹងនៅក្នុងក្រុមមុនរាល់ថ្ងៃលោកគ្រូខ្វះជំនាញអីលោកគ្រូបដោះជំនាញហ្នឹងឃើញទេហើយលោកគ្រូរៀនពីភៀវហើយទៅពេលអញ្ចឹងទៅអត់បានចាប់អារម្មណ៍ទៅលើអូយើងរស់ស៊ីចំណេញច្រើនណាហោយើងរស់ស៊ីចំណេញតិចហ្នឹងលោកគ្រូអត់បានផ្ដោតទៅលើហ្នឹងទេប៉ុន្តែលោកគ្រូផ្ដោតទៅលើក្តីសម័យរបស់ខ្លួនឯងផ្ដោតទៅលើជំនាញដែលខ្លួនឯងមានឃើញទេបាទអញ្ចឹងផ្នត់គំនិតបែបហ្នឹងសហគ្រិនជោគជ័យទាំង10ដែលលោកគ្រូនឹងលើកឡើងហ្នឹងពួកគាត់ជោគជ័យខ្លាំងមែនតើណាបាទអញ្ចឹងលោកគ្រូលើកឡើងម្ដងមួយម្ដងមួយបាទទី1ហ្នឹងបាទគឺរបស់គឹមវូឈុងបាទពេលដែលគាត់ជោគជ័យខ្លាំងណាបាទគឺដោយសារគាត់មើលបញ្ហាចេញជាឱកាសបាទគឹមវូឈុងណាតទៅអ្នកផ្សេងបាទគាត់មើលបញ្ហាចេញជាការរអ៊ូឃើញទេអញ្ចឹងផ្នត់គំនិតទី1ទាំងអស់គ្នាត្រូវតែចេះមើលបញ្ហាទៅជាឱកាសទៅតែឆ្លាញ់បញ្ហាពីថ្ងៃនឹងទៅគឺឈប់ល្អូណាដើរមើលទីផ្សារគឺមើលបញ្ហារបស់ទីផ្សារអញ្ចឹងណាបាទចង់រស់ស៊ីនៅប្រទេសណាត្រូវមើលបញ្ហារបស់ប្រទេសហ្នឹងណាហ្នឹងទី1ណាទី2បថុយបើសិនបើជោគជ័យយើងនឹងសប្បាយចិត្តប្រសិនបើបរាជ័យយើងនឹងឆ្លាតជាងមុនអត់កើតទុកទេបាទនេះជាផ្នត់គំនិតជាសំរងសំដីមួយចេញពីលោកជុងជីយងបាទគាត់ជាស្ថាបនិកផនហ៊ីយិនដៃណាបាទអញ្ចឹងតោះនេះឃើញហ៎បាទផ្នត់គំនិតមួយហ្នឹងណាធ្វើឲ្យគាត់ហ៊ានបថុយចេញរស់ស៊ី
បាទអត់ខ្លាចទេមានអីត្រូវខ្លាចបាទបើជោគជ័យយើងនឹងសុខចិត្តបើប្រាជ័យយើងឆ្លាតជាងមុនមានអីត្រូវខាតមែនទេខាតតែលុយទេអស់តែលុយតាឃើញទេបាទមែនទេបាទហើយចូលដល់ទី3បាទផុនជិកម៉ាជិកម៉ាគាត់ថាដួលងើបដួលងើបបាទកុំខ្វល់គេនិយាយដើមបាទលោកគ្រូឆ្លាញ់ណត់គំនិតមួយនេះមែនតែនបាទហើយរាល់ថ្ងៃសំបីតកូននៅទូទូចហ្នឹងក៏ជំរុញឲ្យកូនសាកដែរបាទបាទតោះគ្នាទៅបរៀនក្មេងៗឲ្យហ៊ានសាកឲ្យច្រើនបាទកុំខ្លាចដួលបាទដួលទៅវាឈឺមែនទេប៉ុន្តែក្រោយពីឈឺគឺធ្វើឲ្យយើងរឹងមាំហើយបើយើងមិនដួលសោះទេយើងទៅធ្វើអីកើតអត់កើតទេឃើញទេអញ្ចឹងបានប្រត់កំណត់មួយនេះគឺធ្វើឲ្យយើងលែងសុញណាបាទហើយចូលដល់ទី4បាទទី4គឺជារបស់ Bill Gates បាទមហាសេដ្ឋីអឺហ្វាមរិចណាបាទស្ថាបនិកក្រុមហ៊ុន Microsoft បាទគាត់ថាជោគជ័យជាគ្រូដែលអន់បំផុតរបស់មនុស្សបាទគ្រូដែលល្អជាងគេគឺបរាជ័យអញ្ចឹងតើអស់គ្នាគួរតែនាំគ្នារៀនពីបរាជ័យឲ្យច្រើនជាងជោគជ័យបាទបើតាម Bill Gates គាត់ថាជោគជ័យបាទវានឹងធ្វើឲ្យមនុស្សយើងទន់ជ្រាយបាទអ្នកខ្លះលងខ្លួនដោយសារជោគជ័យជោគជ័យបន្តិចបន្តួចភ្លេចខ្លួនណាទៅហឺហាទៅអីចឹងណាទៅដើរអួតគេទៅដើរអីចឹងទៅចឹងវាធ្វើឲ្យបុគ្គលម្នាក់ហ្នឹងគឺអត់បានរៀនសូត្រអីទេឃើញហ៎បាទហ្នឹងគឺ Bill Gates ណាទី5បាទគឺរបស់លោកគ្រូខ្ញុំបាទ Steve Jobs បាទគាត់ថាជីវិតនេះខ្លីណាស់កុំរស់នៅក្នុងក្តីសម័យគេយូរពេកបាទមួយឃ្លានេះហ៎បាទផ្នត់កំណត់មួយនេះហ៎អឺវាបានធ្វើឲ្យខ្ញុំអត់មាន CV ដើម្បីដាក់ការងារទេបាទចឹងបានន័យថាលោកគ្រូឈប់ទៅរកការងារធ្វើអត់មានការងារធ្វើទេបាទក្រោយពីខ្លួនរៀនចប់ពីអូស្ត្រាលីមកគឺគោលដៅមានតែមួយទេគឺចាញ់រស់ស៊ីតោះនេះឃើញហ៎បាទផ្នត់កំណត់មួយហ្នឹងធ្វើឲ្យលោកគ្រូអត់សម្រេចចិត្តទៅធ្វើការឲ្យគេទេឃើញហ៎ចឹងតើអស់គ្នាត្រូវយកផ្នត់កំណត់ចឹងដែរបាទយកមកដាក់ខ្លួនណាតែចឹងគេនៅធ្វើការឲ្យគេរហូតឃើញហ៎បាទទី6គឺរបស់Warren Buffett បាទដែលគាត់ជាអ្នកវិនិយោគម្នាក់ដែលវៃឆ្លាតណាបាទគាត់ថាគេឈ្មោះត្រូវការ20ឆ្នាំដើម្បីកសាងប៉ុន្តែទៅពេលបំផ្លាញទៅវិញត្រូវការទៅពេល5នាទីទេអញ្ចឹងនៅក្នុងន័យនេះនៅពេលដែលទាំងអស់គ្នារស់ស៊ីត្រូវប្រយ័ត្នប្រយែងលើគេឈ្មោះណាបាទហើយតបាត់គេឈ្មោះហើយគឺបាត់អ្វីៗទាំងអស់ពីពួកគេឈ្មោះជាទ្រព្យសម្បត្តិដ៏មានតម្លៃនៅក្នុងក្រុមហ៊ុនបាទទាំងអស់គ្នាអត់មានគេឈ្មោះអត់អាចទៅរស់ស៊ីមួយគេបានទេឃើញហ៎បាទអញ្ចឹងលោកគ្រូយើងយកផ្នត់កំណត់ចឹងចឹងយកមកអានវត្តណាបើយើងអត់រស់ស៊ីភ្លេចខ្លួនមែនទេបាទហើយចូលដល់ទី7ជារបស់លីកាសិញបាទលីកាសិញគាត់ថារស់ស៊ីអ្វីក៏ដោយបើអ្នកមិនមានបេះដូងធំទេអ្នកមិនអាចជោគជ័យបានឡើយបាទបេះដូងទូចបេះដូងមិនក្លាហានបេះដូងដែលសុញអត់មានបេះដូងធំសម្រាប់ភៀវរស់ស៊ីគិតតែប្រាក់ចំណេញអញ្ចឹងនេះអានឹងហើយគឺអត់ទៅមុខទេនេះបើតាមលីកាសិញណាបាទហើយចូលដល់ទី8ជារបស់ Robert Cook បាទគាត់ជាមហាសេដ្ឋីលេខ1របស់ម៉ាឡេកំពុងរស់នៅទីក្រុងហុងកុងណាបាទគាត់ថាជារឿយរឿយជោគជ័យជាប្រភពនៃបរាជ័យបាទព្រោះតែតែយើងអួតពេកបាទយើងងើយពេកហើយយើងឈប់ប្រឹងអ្នកខ្លះនៅពេលជោគជ័យទៅគឺថាបានហើយប៉ណ្ណឹងបានហើយជោគជ័យហើយបានហើយអញ្ចឹងនេះអាបានហើយបានហើយនឹងហើយជាប្រភពនៃការបរាជ័យអញ្ចឹងបងប្អូនត្រូវតែប្រយ័ត្នណាបាទហើយចូលដល់ទី9ជារបស់
មហាសេដ្ឋី Jeff Bezos បាទស្ថាបនិកក្រុមហ៊ុន Amazon លក់ទំនិញតាមអនឡាញណាបាទគាត់ថាបើយើងចង់ទៅជាសហគ្រិនដែលពូកែឆ្នៃទាំងអស់គ្នាត្រូវតែពូកែសាក់បាទសាក់សាក់លបងធ្វើតេស្តអញ្ចឹងជីវិតគាត់គឺគាត់តេស្តច្រើនមែនទែនហើយខាតលុយច្រើនណាស់ប៉ុន្តែអ្វីដែលគាត់ទទួលបានមកវិញគឺចំណេញច្រើនមែនទែនចំណូលចូលច្រើនដោយសារមានគំនិតថ្មីថ្មីចេញមកច្រើនណាបាទអញ្ចឹងតោះគ្នាដែលកំពុងតែខ្វះគំនិតច្នៃប្រឌិតច្រើនអាចយកផ្នត់គំនិតមួយនេះរបស់ Jeff Bezos យកទៅអនុវត្តទៅបាទចង់បកកែច្នៃទាំងអស់គ្នាត្រូវតែបកកែសាកឲ្យច្រើនណាហើយចុងក្រោយជាផ្នត់គំនិតរបស់មហាសេដ្ឋីវ័យក្មេងស្ថាបនិក Facebook Mark Zuckerberg បាទគាត់ថាយុទ្ធសាស្ត្រតែមួយគត់ដែលធ្វើឲ្យយើងរស់ស៊ីអត់ចេះដួលគឺកុំបថយអីបាទកុំបថយបានន័យថាយើងអត់ធ្វើអីសោះបាទហើយតែពេលយើងធ្វើអត់ធ្វើអីសោះទេយើងអត់ដួលទេបាទយុទ្ធសាស្ត្រហ្នឹងជាយុទ្ធសាស្ត្រដែលស័ក្តិសិទ្ធិបំផុតបាទនៅក្នុងការរស់ស៊ីឬក៏នៅក្នុងការធ្វើអីមួយប៉ុន្តែបងប្អូនគ្នាមើលបើយើងអត់ដួលទេបើយើងអត់ប្រថុយទេមានស្អីកើតឡើងបាទអត់មានទេលទ្ធផលគឺសូន្យអញ្ចឹងសរុបទៅបងប្អូនគ្នាឃើញផ្នត់កំណត់ទាំង10នេះគឺអាចចូលរួមជួយឲ្យសក្តានុពលបងប្អូនគ្នាមានការកើនឡើងធ្វើឲ្យបងប្អូនគ្នាចេញរស់ស៊ីទៅរឹងមាំឃើញទេហើយអាចយកអាទាំងអស់ហ្នឹងធ្វើជាគោលការណ៍សម្រាប់ការរស់ស៊ីខ្លួនឯងទៅណាបាទហើយបើអស់រស់ស៊ីប៉ុណ្ណឹងហើយអត់ទាន់រឹងមាំទេនឹងចាំចូលអានសភុលោកគ្រូថែមទៅលោកគ្រូបញ្យលអាគោលការណ៍រស់ស៊ីរឹងមាំហ្នឹងវានឹងជួយយើងឲ្យរឹងមាំទៅតាមនឹងដែរបាទហើយអត់ងាយគេអូសទាញទេហើយអត់ងាយចេះទៅរស់ស៊ីតាមគេទេនៅពេលដែលយើងមានផ្នត់គំនិតជោគជ័យអញ្ចឹងបាទផ្នត់គំនិតរបស់សហគិនពូកែប្រកាយអញ្ចឹងណាវាជាបង្អែកនៅក្នុងការសម្រេចចិត្តដែលធ្វើឲ្យការសម្រេចចិត្តយើងនឹងគឺអត់ងាយនឹងខុសទេអញ្ចឹងអរគុណច្រើនបាទអ្នកដែលបានតាមដានស្ដាប់ហើយ complete ចូល subscribe channel YouTube មួយផង Business Cambodia មួយផងបាទហើយសម្រាប់គំនិតផ្ទាល់ខ្លួនរបស់លោកគ្រូអាចមាននៅលើ channel YouTube របស់សំកសលអញ្ចឹងសូមនាំគ្នាចូល subscribe មួយផងបាទអរគុណច្រើន ប្រាប់ប្រាប់បានទាំងនារីបរិសុទ្ធស្រីតែជាស្រីគឺស្រីមានផ្ទៃពោះឬក៏
សើសម្រាប់កូនហើយដែលគេហៅថាសរសៃខ្ចីគឺប្រើល្អជាងគេអស្ក្រាបនេះគឺជួយបំបាត់ស្នាមសង្វារស្នាមមុខខ្មៅហើយធ្វើឲ្យសរលោងបែកធម្មជាតិលាបឡេកាន់តែសរ